ហ្នឹងហើយអឺនេះគឺចុងខ្នាយតាន់តាន់ប៉ែតែម្ដងហ្នឹងហើយអាចចូលទៅឆ្លាក់បានស្រោបបាននឹងហើយអឺនេះគឺចុងខ្នាយតាន់តាន់ប៉ែតែម្ដងហ្នឹងហើយអាចចូលទៅឆ្លាក់បានស្រោបបាននឹងហើយអឺនេះគឺចុងខ្នាយតាន់តាន់ប៉ែតែម្ដងហ្នឹងហើយអាចចូលទៅឆ្លាក់បានស្រោបបាន